សួស្តីទាំងអស់គ្នានេះគឺជា clear មួយចំនួនដែលមានន័យស្មើនឹង clear ថា how are you តើអ្នកសុខសប្បាយជាទេ Are you alright តើអ្នកមិនអីទេឬ How are you feeling តើអ្នកមានអារម្មណ៍យ៉ាងណា Is everything okay តើគ្រប់យ៉ាងមិនអីទេឬ How are things with you តើគ្រប់យ៉ាងមិនអីទេឬសម្រាប់អ្នក What's going on តើមានរឿងអ្វីកើតឡើង How's your day going តើអ្នកសុខសប្បាយជាទេ Are you feeling okay តើអ្នកមានអារម្មណ៍សុខទុក្ខជាធម្មតាទេ Do you need anything តើអ្នកត្រូវការអ្វីទេ How's life treating you តើជីវិតអ្នកប្រព្រឹត្តទៅយ៉ាងម៉េចដែរ Is everything going well តើអ្វីដំណើរការល្អទេ Is everything all right តើអ្វីមិនអីទេឬ Are you feeling better តើអ្នកមានអារម្មណ៍ល្អទេ Are things going smoothly តើអ្វីដំណើរការដោយរលូនទេ How are you holding up Are you alright កន្លែងនេះស្មើនឹង Are you alright What's the matter តើអ្នកមានបញ្ហាអ្វីកើតឡើង What's been going on តើមានអ្វីកើតឡើង Are you doing alright តើអ្នកសុខសប្បាយជាទេ How are you managing តើអ្នកសុខសប្បាយជាទេ Is something bothering you តើមានអ្វីរំខានអ្នកទេ How are you coping តើអ្នកសម្របខ្លួនដោយរបៀបណា Are you alright តើអ្នកមិនអីទេឬ បាទអញ្ចឹងclear ទាំងអស់នេះសុទ្ធតែជា clear ដែលមានន័យស្មើគ្នាឬក៏ប្រហាក់ប្រហែលដែលយើងអាចប្រើជំនួសគ្នាបានបាទអញ្ចឹង clear ទាំងអស់នេះយើងអាចប្រើជំនួស
ពាក្យ clear ថា how are you ឬក៏ are you alright អធ្យាស្រ័យផងបើសិនជាមានការលើសលោះខ្វះខាតចំពោះការបកប្រែត្បិតអី clear ទាំងអស់នេះមានន័យប្រហាក់ប្រហែលគ្នាមែនទែនអញ្ចឹងពិបាកនឹងបកប្រែឲ្យខុសគ្នាណាចឹងអរគុណសម្រាប់ការទស្សនាតាំងពីដើមរហូតដល់ចប់សម្រាប់អ្នកដែលចូលចិត្តវីដេអូនេះសូមជួយ share ទៅកាន់មិត្តភ័ក្តិហើយបើសិនជាអត់ទាន់ subscribe ជួយ subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូមេរៀនភាសាអង់គ្លេសជាច្រើនទៀតអរគុណជួបគ្នានៅវីដេអូបន្ទាប់